បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺផ្ការាំងភ្នំបាទថ្ងៃនេះខ្ញុំមកចែកម្លែកពីអត្ថប្រយោជន៍ដើមផ្លែផ្ការាំងភ្នំដែលធ្វើជាឱសថព្យាបាលដល់សុខភាពយើងបានច្រើនបាទជាពិសេសពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាដូចជាកាពះពោះវៀនឬក៏មានបញ្ហាអីផ្សេងផ្សេងបាទដូចជាលើសឈាមឬក៏នារីនារីដែលគាត់ទៅតែបានន័យថាមានផ្ទៃពោះថ្មីថ្មោងណាបាទអាចប្រើប្រាស់ជាមួយនឹងផ្ការាំងភ្នំបានបាទវិធីប្រើសម្រាប់បងប្អូននារីនារីដែលគាត់ទៅតែមានផ្ទៃពោះគឺយើងយកផ្កាហ្នឹងហាលឲ្យស្ងួតហើយយកមកដាំទឹកហូបជាថ្នាំថែរក្សាកក្នុងផ្ទៃសម្រាប់បងប្អូនដែលលើសឈាមអាចស្ទួសម្បកហ្នឹងមកឬក៏យកផ្លែក៏បានដែរផ្លែយើងចិតស្ដើងស្ដើងយើងហាលស្ងួតយកមកត្រាំសាហូបបាទហើយសម្រាប់បងប្អូនដែលមានបញ្ហាពោះវៀនយើងយកសម្បកហាលស្ងួតដាំទឹកហូបហើយសម្រាប់បងប្អូនដែលមានបញ្ហាកាពះកាពះនិងពោះវៀនខុសគ្នាបងប្អូនបាទមានបញ្ហាកាពះគឺយើងយកផ្លែផ្លែរបស់វាហាលស្ងួតយើងដាំទឹកហូបដូចគ្នាបាទអញ្ចឹងពុកម៉ែបងប្អូនអាចសាក់លបងប្រើបានបាទព្រោះផ្លែរាំងភ្នំនេះគឺល្អល្អមែនតើបងប្អូនឃើញមូមូត្រឡំត្រំស្អាតយកផ្លែហ្នឹងយើងចិតលាងទឹកឲ្យស្អាតណាបងប្អូនបាទហើយផ្ការបស់វាក៏ក្អូបដែរពេលបងប្អូនដាំទឹកហូបគឺក្អូបដល់ឈ្ងុយបាទល្អមែនតើសម្រាប់ផ្ការាំងភ្នំឬក៏ដើមអឺរាំងភ្នំនេះបាទអញ្ចឹងបងប្អូនអាចសាកល្បងប្រើបានហើយបើបងប្អូនដែលចង់ដឹងថ្នាំអីផ្សេងទៀតបងប្អូនអាច comment នៅក្នុងវីដេអូខ្ញុំបានណាចាំខ្ញុំព្យាយាមស្រាវជ្រាវខ្ញុំចែកម្លែកដល់ពុកម៉ែបងប្អូនអរគ្នាដោយសារពេលខ្លះខ្ញុំអត់សូវមានពេលក្នុងការចែកម្លែកវីដេអូវែងខ្ញុំធ្វើតែវីដេអូខ្លីៗចែកម្លែកអញ្ចឹងណាហើយសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងទឹកញដែលខ្ញុំលក់ផងបាទទឹកញដែលខ្ញុំលក់នេះមកដល់50000ប្រើបានរយៈពេល6ខែអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាកាពះពោះវៀនអលិស្លាកឈឺចង្កេះឈឺខ្នងឈឺឆ្អឹងឈឺឆ្អែងប្រឈមមុខនឹងមេរោគមហរិកពះអីអាចប្រើប្រាស់បានបាទល្អមែនតែនទឹកញបាទបងប្អូនមិនជួយទិញក៏បានដែរបងប្អូនធ្វើហូបខ្លួនឯងទៅហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ចូលចិត្តដើរលេងកន្លែងមនុស្សអ៊ូអរច្រើនអាចប្រើប្រាស់មួយកាបូបនេះបានមួយតែ10000ម៉ឺនទេសូមបងប្អូនជួយគ្រប់គ្រងផងបាទដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការជាអ្នកផលិតវីដេអូចែកម្លែកដល់ពុកម៉ែបងប្អូនអញ្ចឹងណាបាទដោយសារតែវីដេអូខ្លះខ្ញុំអត់ទាន់រកចំណូលមកបានទេខ្ញុំគ្រាន់តែផុសទៅដើម្បីឲ្យវាល្បីឲ្យមានភាពទាក់ទាញសិនអញ្ចឹងណាបងប្អូនបាទអរគុណច្រើនបងប្អូន។